บัดสมปริมาได้โจตามนานหนึ่งตุสนาเพจเดสมัยกำชียังชมสมตาจุยเสียเพราะคณะเป็นนี่ในภูมิรกาโปกคุมตะเปียงกระสังสรกบัตตี้คายตะกายมีเรื่องกูไอพญาปามวยคือโดยซาตาดามเชอทมมวยมีตุ่มหอมทมแมนเทนคือประมาณชีใบบุญเอาคือใบบุญเนี้ยคือเอาเหมือนจมพ้องบานระลุ่มกาปีชนามตื่ให้อะไรวินี้อะไรนี่คือมังกรกาพญาปาโดยกลดามเชอนี่คือบานระลุ่มดูบัตรหายใบเชียเงือบผู้กอดประชิปรถบานอาหารค่ะคือเงือบลางตรองวิ่งคือนี่คือชื่อเรื่องจำลายมวยในบ้านกาลางในกรงผมนี่อะไรคือบองผมชิปรถแต่มีจำเนื้อมวยจำนวนกอดกับบ้านน้อมคณีมาจอมรมเมื่อหนึ่งน้อมคณีโยกหรือดามเชิญนี่โดยผู้กอดโยธาเจีบโทสะเสร็จโดยนี่สมบองผมเวตาช่วยเสียพ้องคือขยมนั่งทัวร์ดำนาเตอร์ลายเจ็ดดำไปบ้านเคยก็เชิญนี่อะไรนี่ก็มีการอดทุกก็โดยจะมีการแซนเปรนหนึ่งบอลสรอนแต่ไม่สมสกัดได้ซกสกัดได้จำรานพ้องได้มาเลยนี่คือขยมมาดาวจุดดาวโกลดามเชิญนี่หายบ้าบ่องสมไอ้ปูสมซัวที่มาจัดđấyนี่แหละมองมือได้บ้าสมซัวที่ว่าทำมีถึงไอ้เอาบุกอดปูถ้ากุลอันนั้นโกลีเกวินด้วยทำเรื่องดูเป็นการท้ายแล้วกุลเงือกโตเลยจังไอ้ดูตามเชิญนั่งดูตั้งปีใครนาชามนะปูดังนั้นยงมองมือมาได้ดังไหนจูหายbà hãy có chỗ phẫu ra khinh làm trước đua du à bà bờ mà chặt đấy không sụp phiền chặt đây không rút máu đây đây mặt khen anh nói ta làm chuyện đó ngang rút ba đang bong này nó phun năng mày đấy có phổ màu kẹo đấy ao mà mưa đấy khi mà mưa á cái gì thế bà lấy này dương xin thả mình chịu bọt chỉ sang cái bàn là một nón kia vừa cả oi thuốc bón sòn nơi tí ní rồi còn phụ con vô tha chỉ cô chơi này ai xạ sậtปูเนี่ยนายภูมินั่งไงปูสมสูติตาอันนี้จีดามเชยคือเป็นไหนดามสนุลไอ้เจ้าการปีมนมียังไม่ได้ปูไอเรียบร้อยที่มานี่ปีมนเมาส์ประตามแต่อายุสองคาอายุดามเชื้อจงหวัดกวนชนะบ่เคยอายุบ่เคยแต่เป็นนะเคยนอนดามเชื้อมาหูบ่แต่นอตอมาจะสู้ตัวนอหูไอ้เจ้าลือโซทักชอลนักชอลต่างทิ้งกันชอลต่างโจต่างชนะแต่ไม่สามไม่หยุดแต่รื้อนั่งเรื่องต้องอ้ออ๋อนี่ไงบัวตลอดtừ phai cái chẳng rồi dương cắt đấy dương cắt đấy cắt đồng bay cắt dập đi bay thái vì nó đi đuôi nó dương nước buôn ngọc hay sao cho nó leo luôn ngọc với nhỉ chúng ta thôi lắm ngược luôn vì ngược cho chẳng mà phải muốn đua này đua này nó được đua này nó mòn lúc đó đá một người không đá tôi dọa đài mà tôi cùng mà ta cho riêng nó cu đăng lư sẽ pha pì tăng pì sa mà vậy tôi chặt vào đâm này khác chặt vào đâm nhom pan đá nhom chặt trái tôi chặt vào đâm từ mình trong phum chặt sai mà này mà mình mà tròn cô đấy rồi vào đó vợ thì nè đây phốt vợ nghe chừng ngán mưa khơi chuộtไอ้จุกผมไม่ตัวปันตามชูปันเยอะน้ำเหมือนเลือกน้ำหมดใช้บ้าจังลูกยมตัวมันmìnhบ้ามาไว้cho đọc bênจังปูโยทำไม่ได้đọc bênโยเคยด่าอันนี้คือน่ะปูไทยมวยกูเดี๋ยวยังจับอารมณ์ชื่อเกี่ยวกับเรื่องปฐมสะสดลูกไทยซาในที่ใดอยู่ได้ปันท้ายพอได้บันในเอาบอมโอนอยู่สอบนกแหลกใบนั่งกดท่าด่านเชิญนั่งส่งลาง
ងើបឡើងវិញហើយអញ្ចឹងសូមឲ្យបងប្អូនជួយជួយសែនកុំបីគឺគាត់ហ្នឹង អញ្ចឹងលោកអ៊ំលោកពូណាដែលថាគាត់យកសពគាត់មកមាននិយាយទៅម្ចាស់ខ្សែដួលខាងនេះម្ចាស់ខ្សែដីនឹងកូនទៅផ្ទះបាទទៅផ្ទះបាទហើយបាទលោកគាត់ប្រាប់ហើយខ្ញុំថាហ្នឹងខ្ញុំថាធ្វើកិច្ចឲ្យណាអញ្ចឹងទេលោកពូក៏ប្រាប់តគ្នាទៅតគ្នាទៅដើម្បីឲ្យជួយមើលអស់នេះព្រោះយើងវាមិនដែលជួបប្រទេសបាទតាមយើងក៏មិនដែលឃើញថាតាមឈើមិនតែឈើតូចនេះចូល5អោបហើយបើធ្វើនោះបាទចូល5អោបហើយយើងចាប់ព្រមអញទៅបាទអញ្ចឹងអរគុណលោកពូច្រើនអរគុណបាទបងប្អូនប្រិយមិត្តនេះគឺជាគល់ដើមគេលោកពូមែនដើមស្នួលគល់ដើមស្នួលដែលបានត្រូវបានខ្យល់រលំអស់រយៈពេលជាច្រើនខែហើយឥឡូវបានងើបឡើងវិញនេះបាទឥឡូវនេះគឺបងប្អូនជាពលរដ្ឋយើងទាំងមកពីបណ្ដាភូមិផ្សេងគាត់ក៏បានមានជំនឿគាត់ក៏បានមកធ្វើការបន់ស្រន់ខ្ញុំទាំងព្រឹកមិញព្រាមចាស់ហើយព្រឹកមិញមកចងគោម៉ែវាភ្ញាក់ពីនៅមកវាចងាំងមើលឃើញដល់ជើងអង្គុយសុំទៅបន្តិចទូណាបាទហ្នឹងហើយឈើហ្នឹងអនពូសុំទៅមួយព្យាយាមបាទប្រិយមិត្តនេះគឺជារូបដើមឈើមិញគឺយើងខ្ញុំបាទធ្វើការសម្ភាសបងប្អូនជីវរដ្ឋនៅភូមិនេះដើម្បីឲ្យជាក់ស្ដែងកុំឲ្យថាខ្ញុំនឹងចេះតែនិយាយបញ្ចេញបញ្ចូលខ្លួនឯងគឺបានបងប្អូនបានស្ដាប់សម្ដីលោកពូអមាញ់នេះហើយគឺឮនៅអ្វីដែលគាត់បានរៀបរាប់ពីប្រវត្តិដើមឈើនេះមានអាយុកាលប្រមាណជា1000ឆ្នាំមកហើយគឺតាំងពីដូនតាមកឥឡូវនេះប្រហែលខែមុននេះក៏ត្រូវបានខ្យល់កន្ត្រាក់រលំបាត់ឥឡូវនេះគឺបានងើបវិញនៅខ្លួនឯងបាំងទៅហើយបាំងអងងាយបាំងរួចហើយបាទចុះអនុគលរបស់វាកណាត់ចុងរបស់វាគល់ឈើធំណាស់បងប្អូនមហាជាគ្នា 4-5 នាក់ទៅអោបជុំបាទធំដែរបាទហើយបានត្រូវបានខ្យល់បក់រលំពីដួលពីស្រែម្ខាងទៅស្រែម្ខាងទៀតឥឡូវនេះគឺបាទគាត់អត់បានគ្មានប្រជាពលរដ្ឋណាបានឃើញនឹងភ្នែកទេប៉ុន្តែគឺដើមឈើនេះត្រូវបានដួលរលំអស់រយៈពេលជាច្រើនខែមកហើយដើមឈើធំម្លឹងគឺមានពីណាគេទៅលើកើតបាទពួកគាត់ក៏នាំគ្នាភ្ញាក់ផ្អើលព្រោះឲ្យដោយសារម្ចាស់ស្រែគឺគាត់បានឃើញព្រោះឲ្យដើមឈើហ្នឹងគឺបដួលចោលគល់ឈើហ្នឹងគឺបដួលចោលយូរហើយត្រូវបានកាប់នេះគឺជាបំណែកឈើផ្សេងពូម្ចាស់ស្រែពូអ្នកនៅហ្នឹងឃើញរឿងហ្នឹងហ៎ពូនៅម្ចាស់ស្រែខាងនេះបាទហើយពូអាពេលអាលំហ្នឹងតាំងពីខែណាពូតាំងកឋិនខែ11ប៉ុន្តែក្នុងប្រហែលប្រហែលខែតាំងខែ11មកខែកឋិនខែ11ហ្នឹងប៉ុន្តែសូម្បីតែគល់វាក៏ធ្ងន់ដែរពូណានេះយើងធ្ងន់មិនគល់ម្លឹងបាទដើមឈើហ្នឹងមានដុះតាំងពីណាមកគាត់នេះតាមគាត់តើគុំថាខ្ញុំត្រឹមតែក្រាស់នេះអ្នកអាយុ50ហើយគាត់អញ្ចឹងបំណែកឈើកង់នេះគឺលោកពូជាអ្នកគឺបងប្អូនយើងជាអ្នកកាប់ឬក៏មិនលោកពូគាត់ម្ចាស់ដើមឈើហ្នឹងគាត់អ្នកកាប់បាទហើយចឹងទេភ្នាក់ផ្អាននេះតាំងពីថ្ងៃណាមកដែរពូព្រឹកមិញហ្មងនេះលើបានឃើញងើបឈរទៅបាននាំវាផ្អើលមើលមកដងដួលទេដេកដួលរឡងមាននៅឈរចឹងវាដេកមិនទេបាទហើយដល់ពេលចឹងពូយល់ថាម៉េចដែរដល់ពេលដួលហើយងើបឈរដោយឯងអញ្ចឹងខ្ញុំនៅវាមានពីហ្នឹងហេតុអីមួយដើម្បីពុទ្ធហេតុដឹងហ្នឹងជាពុទ្ធហេតុចម្លែក
chẳng vì muốn món sọc phum này ở đây miền hướng ấy chấm lái thế luôn này miềnได้มันง่ายไปchia 3 กิโลพี่เนี่ยเมียนปัดขายมวยได้ด้วยกันตามนอรอมมั้งไปนำมุ้นง่ายเมียนละ tại mưa tôm anh miền nẹt lược miền nẹt ấy này อ๋อเต้บางคนใจไปเรื่องเรื่อง เลิกก็มารอบนี้พุ่ม bạn ở bom bố prey mà bạn lừa nơiภาษาរបស់លោកពូដែលជាម្ចាស់ស្រែមកខាងទៀតដែលជាប់គ្នាហ្នឹងគឺគាត់ថាដើមឈើនេះគឺគាត់ជឿជាក់ថាគឺប្រកាសជាអាចនឹងងើបដោយខ្លួនឯងឬក៏យ៉ាងម៉េចជាអភូតហេតុមួយឬក៏មិនដឹងប៉ុន្តែគាត់ថាដើមឈើនេះអាចគឺมันអាចមានអ្នកលើកទេគឺសំបីតែប្រើគ្រឿងចាក់របៀបម៉េចសិតតែវាស្រែបាទលួចលើកគឺគាត់បានបញ្ជាក់ហើយតតែមនុស្សអាចមកភូមិអីមិនដឹងជាលើករួចអត់ទេព្រោះដើមឈើធំហើយធ្ងន់ទៀតបាទខ្ញុំសឹងតែមិនជឿដែរទើបខ្ញុំសម្ភាសពួកគាត់ដើម្បីបានប្រភពព័ត៌មានដើម្បីឲ្យគាត់និយាយពីរឿងនេះតែម្ដងอ๋อน้องนี่ยกไฟสีมาคลาแล้วจอมจงกระโดดอ๋อใครกินนั่งเงาเคยเล็กแล้วอ่ะอ๋อใครเรามือเล็ก បាទអរគុណបងសូមមេត្តាជួយ share បន្តផងបាទហើយក៏រឿងចំពោះរឿងនេះគឺខ្ញុំក៏មិនអោយប្រិយមិត្តជឿទាំងស្រុងដែរព្រោះវាជាបាតុភូតចម្លែកដែលបងប្អូនជាពលរដ្ឋនៅក្នុងភូមិឃុំនេះគឺគាត់មានជំនឿថាយ៉ាងនេះបាទចំពោះហេតុការណ៍អ្វីឲ្យប្រកាសគឺខ្ញុំក៏មិនបានដឹងដូចគ្នាទើបខ្ញុំសម្ភាសពួកគាត់ដើម្បីឲ្យពួកគាត់មានប្រសាសន៍ក៏ដូចជារៀបរាប់អំពីអ្វីដែលបានកើតឡើងអូនអាចចូលថតនោះថ្ងៃគេអឺតមើលពីយើងមកពូអានេះនៅភូមិអីគេដែរពូ ภูมิรกาปก ឃុំអីគេ ภูมิเปียงรกา ភូមិរកាពកឃុំទំពាំងកសាំងស្រុកបាទីខេត្តតាកែវបាទចាញ់ចូលថតក្នុងហ្នឹងគេអាបាទទៅខាងនោះទៅខាងភូមិបាយជើងណែអត់បានទេយើងមកស្រុកបាទីមកលើករួយហ្នឹង ហ្នឹងហើយបងគល់មានតែគល់ទេបងគឺមានតែគល់ទេគឺដើមគឺបានកាប់ជាកណាត់អស់ហើយព្រោះឯដោយសារថា មើលប្រហែលជារឿងវិញណាលើក្នុងវាទៅមួយដេក បាទខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនាពេកកសែតរស្មីកម្ពុជាគណៈពេលនេះខ្ញុំបាទសូមបញ្ចប់ការ live ត្រឹមនេះបាទហើយចំពោះអពុទ្ធហេតុនេះបងប្អូនគឺពិចារណាខ្លួនឯងទៅខ្ញុំមិនដឹងថាវាជាហេតុការពិតឬក៏មិនពិតនោះទេប៉ុន្តែបងប្អូនជាពលរដ្ឋនៅទីនេះគឺគាត់អះអាងថាគឺជារឿងពិតបាទសូមអរគុណ